សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានឆ្នាំងសាក iPhone ដែលខ្ញុំសូមរៀបរាប់ដើម្បីបងប្អូនបានដឹងពីអត្ថប្រយោជន៍នៃឆ្នាំងសាកនេះវាជាឆ្នាំងសាកទំហំ30វ៉ាត់ដែលជាដៃគូសហការរបស់ក្រុមហ៊ុន Electronic មួយហើយសម្រាប់ការសាកថ្មនេះគឺជាសាកថ្មល្បឿនលឿនហើយមានប្រសិទ្ធភាពខ្ពស់ដុំសាកនេះអាចសាកជាមួយទូរស័ព្ទឬក៏ tablet ឬកុំព្យូទ័រយួរដៃដែលវាសាកបានយ៉ាងឆាប់រហ័សមិនថាអ្នកនៅផ្ទះឬធ្វើដំណើរទេអញ្ចឹងវាអាចជួយឲ្យលោកអ្នកបានសាក់លឿនហើយចំណាយពេលតិចនៅគ្រប់ពេលវេលាគ្រប់ទីកន្លែងហើយខ្ញុំនឹងរៀបរាប់លម្អិតបន្ថែមដុំសាកនេះមានបច្ចេកវិទ្យាសាកល្បឿនលឿនសាកទៅលើឧបករណ៍ខុសពីឆ្នាំងសាកធម្មតាហើយប្រព័ន្ធមួយប្រព័ន្ធសុវត្ថិភាពរបស់វាដុំសាកនេះមានការការពារសុវត្ថិភាពពីឧបករណ៍សាកថ្មគេហៅថាលើសបន្ទុកឬក៏ឡើងកម្ដៅការឆ្លងចរន្តអីគឺវាការពារសុវត្ថិភាពអត់ឲ្យប៉ះពាល់ដល់ទូរស័ព្ទរបស់អ្នកទេហើយដុំសាកនេះដែរគឺជាដុំសាកដែលអាចសាកបានគ្រប់ទូរស័ព្ទឬ tablet កុំព្យូទ័រយួរដៃផ្សេងៗហើយសម្រាប់ដុំសាកនេះដែរតម្លៃខ្ញុំលក់ជូនតម្លៃត្រឹមតែ7ដុល្លារទេ7ដុល្លារបងប្អូនហើយតម្លៃ7ដុល្លារនេះគឺល្អប្រើហើយការនាំចូលរបស់ខ្ញុំឆ្នាំងសាកនេះដែរគឺវាមានការធានាពីរោងចក្រមកដោយផ្ទាល់ហើយនិយាយចំទៅខ្ញុំនាំចូលពីវៀតណាមអញ្ចឹងវៀតណាមគឺគេមានតម្លើងឆ្នាំងសាក iPhone ហើយសម្រាប់ខ្សែរបស់វានេះដែរគឺ1ម៉ែត្រកន្លះមួយខ្សែរបស់វាទំហំ1ម៉ែត្រកន្លះរបស់វាហ្នឹងគឺវាងាយស្រួលប្រើហើយសាកថ្មលឿនសាកបានលឿនមែនតើហើយកុំខ្លាចថាប្រើទៅប៉ះពាល់ដល់ថ្មអីគឺអត់មានបញ្ហាទេដោយសារដុំសាកនេះគឺមានប្រព័ន្ធទប់ថ្មមិនឲ្យសាកលឿនជ្រុលហើយបើសិនជាសាកត្រឹមចន្លោះ 80% អីគឺវាកាត់បន្ថយល្បឿនអត់ឲ្យសាកលឿនពេកទេដើម្បីកុំឲ្យបុកទៅថ្មប៉ះពាល់ថ្មអញ្ចឹងសម្រាប់បច្ចេកវិទ្យារបស់ដុំសាកថ្មនេះដែរគឺវាពិសេសអញ្ចឹងបងប្អូនទិញយកទៅប្រើទៅអត់មានបញ្ហាទេហើយតម្លៃ7ដុល្លារហ្នឹងគឺតម្លៃទាបមែនតើដែលខ្ញុំយកមកធ្វើ promotion ទេអញ្ចឹងបងប្អូនអាចទិញពីឥឡូវទៅ OK តែបើយូរតិចទៀតតម្លៃគឺអត់មានក្រោម10ដុល្លារទេអញ្ចឹងអាចវាថ្លៃតិចអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាសម្រាប់លេខទូរស័ព្ទទំនាក់ទំនង Telegram ខ្ញុំនឹងដាក់នៅលើវីដេអូនេះឬក៏ដាក់នៅលើចំណងជើងអរគុណច្រើន។